អូនទាមកជឿអូនហើយប្រពន្ធសម្លាញ់ប្តីសម្លាញ់សូមបានកុំទៅណាចោលអូនទៀតអីសោះដើរទៅលេខខ្ញុំមានកូនឈៀងខោមកនេះលេខខ្ញុំលេខអូនទាជាប្រពន្ធរបស់ខ្ញុំលេខខ្ញុំទៅហេតុអីក៏មកខំមកនាងរៀបការទៀតអាឈៀងខ្មៅឯងអាំងស្អីបានជាហ៊ានមកនិយាយបែបនេះបាក់មុខយើងមកដល់ទី2ដងហើយប៉ុណ្ណឹងហើយនៅមិនទាន់ចាយទេអីបានជាតែមកបាក់មុខយើងដល់ទីនេះទៀតអាគួរកំចង់ស៊ីសាច់កងាន់អាដាំជើងក្រានមិនប្រមាណលេងខ្ញុំអូនទាលេងចាញ់ដែរខាត់ចុកទៅនេះចាស់រត់នៅយ៉ាងវាទៅបានខ្ទាវចេញឲ្យសោះទេចាអ៊ំសុំជើញតាមសបាយចុះណាអ្នកអត់មានអីទេលេងអូនទាលេងខ្ញុំលេងជើងទៅអូនទាជាប្រពន្ធរបស់ខ្ញុំហើយតែក៏បង្ខំឲ្យនាងរៀបការទៀតមកទៅជើងទៅអូនទុំគេចាប់ទៅបាត់លោកម្ចាស់ធ្វើនេះប្រឆាំងព្រះបញ្ជាហើយណាឯងអាងស្អីបានជាយកព្រះបញ្ជាមកគំរាមយើងឆាប់ចេញទៅបើមិនចង់ងាប់នោះទៅមិនអីទេណាមិនអីទេនាំគ្នាសบายទៅណាមិនអីទេណាសบายយ៉ាងមិនកើតទៅក៏មានអូនទាបងទុំកូនមីនាំភ្លើងមីនាំរឿងប្រយ័ត្នណាចង់ទៅណាឆាប់ផ្លាស់សម្លៀកបំពាក់ត្រៀមចង់ដៃទៅរឹងក្បាលណាស់2ថ្ងៃហើយមិនព្រមដូរសម្លៀកបំពាក់សោះទៀងម្ដាយចង់ឲ្យកូនបានខ្ពស់មុខខ្ពស់មាត់ឆាប់ផ្លាស់សម្លៀកបំពាក់សំពះចង់ដៃទៅណាកូនព្រោះចិត្តដល់ពេលដែលកូនចេញផ្ទឹមហើយមីខ្នោមីមេចេចោតមីមេអត់អាល់មីបបងបាយប្រយ័ត្នដាច់ក្បាលពីស្មាប្រញាប់រៀបចំសម្លៀកបំពាក់ឲ្យកូនទាវឆាប់ឡើងទៅអូនទាវអូនកុំពិបាកចិត្តពេកបងទុំច្បាស់ជាមិនអីទេចាំយើងរកវិធីផ្សេងទៀតលេងខ្ញុំរត់ទៀតហើយទៅលេងខ្ញុំលេងអូនទាចាប់យកបានអូវាពីបងយើងភ្លាមទៅមកគេឡាមកគេឡាលេងខ្ញុំហើយឡាអូនទាទៅមើលទៅខ្លួនស្អីទៅលេងចាំលេងយើងលេងអីហ្នឹងលេងយើងទៅរកអូនទាលេងស្អីយើងទៅរឹងក្បាលហ្នឹងលេងយើងធៀបលេងយើងទៅរកទាឈប់លោកម្ចាស់ធ្វើនេះប្រឆាំងនឹងព្រះបញ្ជាហើយព្រះអាទិត្យបញ្ជាទៀតហើយពួកឯងចាត់ការវាភ្លាមទៅបាទលោកម្ចាស់ព្រះអាទិត្យបញ្ជានេះព្រះអាទិត្យបញ្ជានេះអត់ពេកមកតុំមិនចង់ណាសៀបទៅណាណាទៅណាមកតែឯងអត់ពេកក្រំបាល់ទៀតទៅក្រំបាល់ទៀតទៅក្រំបាល់ទៅទៅមួយទៅទីក្រំបាល់ទៀតទៀវទៀតយើងទៅរកអូនទៀវរបស់យើងទៅរកអូនទៀវទៅជាមួយយើងនាំទៅរកទៅឡើយពួកឯងតាមចាប់វាបានទៅអូនទៀវ
កំសាន្តចង់រត់តាណាទៀតចង់តាណាអាយអើយឡើងហើយចង់មកប្រកួតប្រជែងជាមួយនឹងកូនប្រុសអញផងឯគ្មានផ្លូវទេអាគិញគក់ចង់ស៊ីសាច់កាណានពេលនេះឯងឃើញហើយនឹងថាផ្ទុំវាខ្ពស់ប៉ុណ្ណាតែវាកុំទៀបជាងស្មាឯងមិនមែនជាគូប្រជែងជាមួយនឹងកូនប្រុសរបស់យើងទេអាទុំនេះជាកន្លែងចុងក្រោយដែលយើងបានជួបឯងហើយក៏ជាកន្លែងដែលឯងត្រូវងាប់ដែរធ្វើមកតែបងទុំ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 បងអូពុកឯងមកវិញហើយនោះយ៉ាងមិនហើយលោកប្តីរៀបរយអស់ហើយពេលនេះគ្មានអ្វីរារាំងយើងទៀតទេតែសួរនៅដល់ឡងតែមើលថាកូនទេរៀបចំខ្លួនហើយនៅនឹងអាចរៀបចំពិធីបន្តទៀតនោះបងទុំត្រូវគេសម្លាប់នៅក្រោមដើមពោធិ៍ខាងខ្ញុំណូឆាប់យកដំណឹងនេះទៅប្រាប់ទាវផងបងប្រញាប់យករឿងនេះទូថ្វាយប្រជាចាអត់ចាប់ឡើងទៅចាំមិនទៅហើយអ្នកអាចចាប់ផ្ដើមពិធីតទៅទៀតបានហើយនៅអូនទាវបងទុំត្រូវគេសម្លាប់